ឧបមាចេះសមថកម្មដ្ឋាននិងវិបស្សនាកម្មដ្ឋានយើងឧបមាចេះក៏បានដែរឧបមាថាសមថកម្មដ្ឋានដូចប៉លិសនៅផ្សារដូចប៉លិសនៅផ្សារអញ្ចឹងណាហ្នឹងហើយប៉លិសនៅផ្សារមិនប៉លិសនៅផ្សារប៉លិសនៅផ្សារតែកាលណាកូនក្មេងវាលួចកាបូបឆក់កាបូបអីអីឃើញភ្លាមចាប់ភ្លាមអញ្ចឹងហ៎ឃើញភ្លាមចាប់ភ្លាមឃើញលួចរបស់គេចាំហើយណាចាំអូនឯងហ្នឹងហ្នឹងហ្នឹងសមថកម្មដ្ឋានគឺឧបមាអញ្ចឹងគឺថាអូពិបាកចេះតាអញ្ចឹងទៅរកកន្លែងស្ងប់អញ្ចឹងណាតែទៅគ្របសកត់វាហ្នឹងទៅគ្របសកត់វាប៉ុន្តែចាប់បានអាកូនក្មេងហ្នឹងឯណាហ្នឹងហើយតែតែអាកន្លែងមេអាកូនក្មេងហ្នឹងទៀតអត់រកឃើញទេហ្នឹងតែវិបស្សនាកម្មដ្ឋានអត់ចឹងទេវិបស្សនាកម្មដ្ឋានលោភៈកើតក្តីទោសៈកើតក្តីអត់គ្របទេណាសិក្សាតាមតាមដានវាវាមូលហេតុវាមកពីអីបានវាទោសៈមូលហេតុវាមិនម៉េចបានជាលោភៈបានជាកើតទុក្ខនឹងវាមកពីអីរហូតត្រូវមូលហេតុរបស់វាចាដល់តែឃើញមូលហេតុរបស់វាហើយវាមានកម្លាំងហើយបានវិបស្សនាកើតឡើងចាវិបស្សនាកើតឡើងហើយបានមានកម្លាំងវិបស្សនាមានកម្លាំងហើយបានអ្នកកើតឡើងវាមិនមែនងាយទេណាណាធម៌នេះគឺយើងរៀនចេះជាដូចស្រួលណាតែតាមពិតមិនមែនស្រួលដូចថាអញ្ចឹងទេណាបាក់ណាស់ណាតទួលជាមួយកិលេសហ្នឹងពិបាកចាហ្នឹងហើយហើយដល់ទៅកាលណាមគ្គនឹងវាកើតឡើងវាផ្ដាច់អាហ្នឹងហើយអនុស័យកិលេសវាតតអរិយមគ្គបានអស់យ៉ាងណាកិលេសពីរខាងដើមវាត្រឹមតែគ្រប់សកលទេអត់មានអីធ្វើអីវាបានទេតែដល់លើមគ្គចិត្តកើតឡើងអាហ្នឹងឆ្កឹះឆ្កឹះតាំងហឺទូចហឺធំអីឆ្កឹះអស់ហ្មងមកមគ្គមួយឆ្កឹះអីដូចជាសោតាបដិមគ្គឆ្កឹះវិជកិច្ឆានេះមួយឆ្កឹះសកាយតិដ្ឋិនេះមួយណាសកាយតិដ្ឋិមានឲ្យមានសីលពតបរាមាសៈយ៉ាងណាហ្នឹងហើយវាឲ្យមានសីលពតបរាមាសៈគឺថាទៅធ្វើអញ្ចេះទៅធ្វើអញ្ចោះអញ្ចឹងណាអត់ព្រមហ៊ានធម៌ដែលកំពុងមានកំពុងកើតនឹងទេអញ្ចឹងណាហ្នឹង ចុះអ្នកគ្រូសមថៈគួរតែទីទៅរកទីកន្លែងចម្រើនឬអត់ឬក៏សមថៈមាននៅក្នុងជីវិតប្រចាំថ្ងៃនឹងដែរ សមថៈក៏មានដែរក្នុងជីវិតប្រចាំថ្ងៃតែឲ្យមមតំវាអត់ទេណាតែសមថៈបានស្ងប់បានអញ្ចឹងណាហ្នឹងហើយហ្នឹងកុសលណាដែលមិនមែនជាទានមិនមែនជាសិលអញ្ចឹងណាហ្នឹងហើយអាហ្នឹងជាសមថៈដូចជាយើងកំពុងអានសភៅធម៌អញ្ចឹងឯងកំពុងអានសភៅធម៌ក្នុងបន្ទប់អីទៅអញ្ចឹងណាហ្នឹងហើយកំពុងស្ដាប់ធម៌អីចឹងចិត្តស្ងប់ដែរពេលហ្នឹងចិត្តស្ងប់ដែរ ស្ងប់ ស្ងប់ហើយណាហ្នឹងហើយអាហ្នឹងឯងសមថៈហើយហ្នឹងហើយហើយបើវិបស្សនាកើតឡើងសតិកើតឡើងក្នុងពេលហ្នឹងក៏បានអញ្ចឹងហ្នឹងឃើញការស្ដាប់ហ្នឹងក៏ជាមហាកុសលអត់មានយើងនៅក្នុងហ្នឹងអញ្ចឹងណាវាដំបូងវាមិនមែនកើតមកបានធំទេណាគឺថាវាគ្រាន់តែផ្ដិតបន្តិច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 ផ្ដិតនឹងផ្ដិតដំបូងបញ្ញាម្ដងតិចម្ដងតិចម្ដងតិចប៉ុន្តែឲ្យតែបានដល់បន្តិចហ្នឹងហើយវាផ្ដើមហីចេះហ្នឹងវាមានកម្លាំងម្ដងតិចម្ដងតិចសន្សំសន្សំអញ្ចឹងអត់មានស្ទុះទេកុំចាញ់បោកលោភៈណាកុំចាញ់អាមានល្បិចច្រើនណាស់លោភៈចាចង់ឲ្យចេះចង់ឲ្យចុះភ្លេចខ្លួនទៅតាមវាទៀតអញ្ចឹងណានៅកំពុងរកស៊ីធ្វើការចង់បានមានចង់បានប្រាក់ចង់បានឡានចង់បានអីអីសពគ្រប់ណាណាផ្លូវលោកដល់ទៅរៀនធម៌ដល់ចង់បានទៀតដែរអត់អត់អត់ល្បិចរបស់វាណាចង់បានចេះចេះចង់បានចេះចុះអត់ព្រមឃើញណាធម៌អីដែលកំពុងមានគឺនឹងឯងជាធម៌មគ្គមានអីគឺនឹងហ្នឹងដូចជាមានទោសៈទោសៈកំពុងប្រកបនឹងរៀនអានឹងទៅទៅរកអីណារៀនពីនឹងទៀតអញ្ចឹងណាព្រោះធម៌វាកំពុងមានព្រោះវាអត់មានទេទៅយើងមិនធ្វើបានរៀនមិនអញ្ចឹងណាហ្នឹងហើយហ្នឹងអញ្ចឹងប៉ុណ្ណឹង បាទអ្នកគ្រូសូមបន្ថែមបន្តិចទៀតអ្នកគ្រូបើសិនជាអ្នកគ្រូមានប្រសាសន៍មិញថាសមថៈគឺមាននៅក្នុងជីវិតប្រចាំថ្ងៃដែរប៉ុន្តែបើសិនជាខណៈដែលធ្លាប់បានឮមកគេថាមានបុគ្គលខ្លះគាត់អាចគាត់បិទភ្នែកទៅស្រាប់គាត់ឃើញឋាននេះទេវតាឬក៏មនុស្សឃើញអីអាហ្នឹងហៅថាសមថៈដែរឬទេអ្នកគ្រូ ទៅឃើញទេវតាឃើញអីណានេះនឹងស្ងប់ដែរពេលហ្នឹង អត់ ណែសួរអញ្ចឹងទៅវិញមិនអញ្ចឹងហ่ะគាត់ថាគាត់ស្ងប់ប៉ុន្តែគាត់ទៅឃើញទេវតាហើយទេវតាជ្រុលប៉ុណ្ណាចឹងហ៎របស់ទឹកមិនមែនធម្មតាទេណាហ្នឹងហើយល្មមល្មមស្វឹងណាហ្នឹងហើយដូចកូនតោកូនតោអញ្ចឹងចូលទៅអាស្អីគេ ណាណីនោះមើលមើលសបឹងអីមិនសបឹងហ្នឹងចឹងហ្នឹងកុំលេងហ្នឹងហើយកុំប្រមាទហ្នឹងហើយ អញ្ចឹងអ្នកគ្រូមានន័យថាសមថៈនេះតើតែស្ងប់ហើយនៅក្នុងកុសលទៀត អត់ទេស្ងប់ដល់មែនតែនទៅគេមានអារម្មណ៍សម្រាប់សមថៈតោងគឺមានអារម្មណ៍40ចឹងណាមានពុទ្ធានុតិអីចឹងទៅអានឹងយើងធម្មតាណាតែមានអាសុបទៅមានកសិន10ទៅចឹងណាហ្នឹងហើយហ្នឹងចឹងហ្នឹងសមថៈមានអារម្មណ៍40វិបស្សនាមានអារម្មណ៍73ចាំចឹងហ្នឹងហើយហើយចាំថាសច្ចធម៌គឺឃើញបានដោយបរមត្តមិនមែនប្រកបដោយបញ្ញត្តិទេព្រះអង្គទ្រង់សម្ដែងក្នុងកពីវិភាំងលោកសម្ដែងថាខណ្ឌទាំងឡាយរមែងប្រកបដោយបរមត្តលោកសម្ដែងខ្លីប៉ុណ្្នឹងឯងខណ្ឌទាំងឡាយរមែងប្រកបដោយបរមត្តហ្នឹងអញ្ចឹងព្រះអង្គសម្ដែងយកតែខណ្ឌនេះណាតែយើងដឹងហើយអាយតនៈធាតុសច្ចៈឥន្ទ្រីប្រចសមុបាទក៏ប្រកបដោយបរមត្តដែរមិនប្រកបដោយបញ្ញត្តិទេអត់ទេចឹងប្រកបដោយបញ្ញត្តិអត់មានត្រាស់ដឹងសច្ចធម៌ទេអញ្ចឹងណាបាទសាធុអ្នកគ្រូបរុ ចាអរគុណចាបាទគុណចាស់មានអីទៀតដែរ